សារព័ត៌មានដែលគោរពវិជ្ជាជីវៈប្រៀបបានដូចជាកញ្ចក់ឆ្លុះបញ្ចាំងដ៏មានប្រសិទ្ធភាពអំពីបញ្ហាសង្គមប្រិមត្តទូរទស្សនិកជននៅលើពិភពលោកអ្នកសារព័ត៌មានបានបំពេញតួនាទីដ៏សំខាន់ក្នុងការចូលរួមកែលម្អចំណុចខ្វះខាតនៅក្នុងសង្គមនិងបាននាំយកព័ត៌មានពីរាជរដ្ឋាភិបាលទៅកាន់ប្រជាពលរដ្ឋនិងនាំមកវិញនៅព័ត៌មានពីប្រជាពលរដ្ឋមករាជរដ្ឋាភិបាលដើម្បីដោះស្រាយបញ្ហាឲ្យទាន់ពេលវេលានិងសុខដុមរមណីយកម្មក្នុងសង្គមចូលរួមថែរក្សាសុខសន្តិភាពការអភិវឌ្ឍនាថ្ងៃទី3ឧសភានេះគឺជាការប្រារព្ធទិវាសេរីភាពសារព័ត៌មានពិភពលោកលើកទី31ឆ្នាំ2024ដែលប្រព្រឹត្តទៅក្រោមប្រធានបទសារព័ត៌មានសម្រាប់ផែនដីសារព័ត៌មានក្នុងស្ថានភាពនៃវិបត្តិបរិស្ថានដែលបង្ហាញពីសារៈសំខាន់នៃទូនីតិសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិក្នុងបរិបទនៃវិបត្តិបរិស្ថានសកលនាពេលបច្ចុប្បន្នជារៀងរាល់ឆ្នាំទិវានេះត្រូវបានប្រារព្ធឡើងនៅក្នុងគោលបំណងដើម្បីលើកកម្ពស់សិទ្ធិសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិលើកកម្ពស់ឯករាជ្យភាពនៃប្រព័ន្ធផ្សព្វផ្សាយព័ត៌មានពហុនិយមនិងការការពារនិងផ្ដល់សុវត្ថិភាពដល់អ្នកសារព័ត៌មានដែលបំពេញវិជ្ជាជីវៈត្រឹមត្រូវស្របតាមច្បាប់និងក្រមសីលធម៌វិជ្ជាជីវៈតាមរយៈសារលិខិតនៅក្នុងឱកាសទិវាសេរីភាពសារព័ត៌មានពិភពលោកលើកទី31សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានកត់សម្គាល់ឃើញថាបច្ចុប្បន្នវិស័យសារព័ត៌មានបានប្រឈមជាមួយការរីកចម្រើនយ៉ាងឆាប់រហ័សនៃប្រព័ន្ធបច្ចេកវិទ្យាទំនើបដូចជាឥទ្ធិពលនៃបញ្ញាសិប្បនិម្មិតដែលកំពុងជ្រៀតចូលយ៉ាងខ្លាំងក្នុងវិស័យព័ត៌មានជាមួយគ្នានេះមានការកើនឡើងនៅសារព័ត៌មានអនឡាញនិងការផ្សព្វផ្សាយតាមបណ្ដាញទំនាក់ទំនងសង្គមដែលគ្មានវិជ្ជាជីវៈនិងផ្សព្វផ្សាយព័ត៌មានដែលមានចរិតបំពុលសង្គមញុយញងឲ្យកើតមានវិបត្តិនៅក្នុងសង្គមនិងការប្រើប្រាស់រូបភាពធ្វើឲ្យប៉ះពាល់ដល់វប្បធម៌អរិយធម៌កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ជាតិដែលបញ្ហាប្រឈមទាំងនេះចាំបាច់ត្រូវចូលរួមដោះស្រាយទាំងអស់គ្នាសម្ដេចអធិបតីហ៊ុនម៉ាណែតបានអំពាវនាវថាខ្ញុំសូមបងប្អូនសារព័ត៌មានបន្តចូលរួមលើកស្ទួយវិស័យព័ត៌មានដោយប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួននៅវិជ្ជាជីវៈសារព័ត៌មាននិងចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការទប់ស្កាត់និងលុបបំបាត់ព័ត៌មានคล้ายๆបំភ្លៃការពិតមានចរិតបំពុលសង្គមជេរប្រមាថនិងញុយញងបង្កឲ្យកើតមានអរិភាពនិងការបែកបាក់សាមគ្គីភាពជាតិស្របជាមួយគ្នានេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជានិងគណៈប្រតិភូសហភាពអឺរ៉ុបប្រចាំកម្ពុជាបានរួមគ្នាអបអរសាទរទិវាសេរីភាពសារព័ត៌មានពិភពលោកកម្មវិធីនេះបានធ្វើឡើងនៅ Raintree នាថ្ងៃទី2ឧសភាដោយមានការអញ្ជើញចូលរួមពីលោក Patrick Murphy ឯកអគ្គរដ្ឋទូតប្រចាំនៅកម្ពុជាលោក Igor Dirksman ឯកអគ្គរដ្ឋទូតនៃស្ថានប្រតិភូសហភាពអឺរ៉ុបប្រចាំកម្ពុជាអ្នកជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងអ្នកតំណាងការទូតផ្សេងទៀតក្នុងឱកាសនោះផងដែរលោក Patrick Murphy បានកត់សម្គាល់ឃើញថាស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជានិងនៅលើពិភពលោកកំពុងមានការធ្លាក់ចុះពិសេសសម្រាប់កម្ពុជាឯនេះវិញការបិទស្ថាប័នព័ត៌មានឯករាជ្យមួយចំនួនដូចជាសម្លេងប្រជាធិបតេយ្យ The Cambodia Daily និង Vuthu Azisery បានធ្វើឲ្យពលរដ្ឋមានការនឹកនាជាខ្លាំងព្រោះស្ថាប័នទាំងនេះគឺជាប្រភពព័ត៌មានដ៏ល្អពាក់ព័ន្ធទៅនឹងប្រធានបទឆ្នាំនេះលោកឯកអគ្គរដ្ឋទូតបានមានប្រសាសន៍ថាវាមានសម្ពាធជាច្រើនលើបញ្ហាបរិស្ថានប្រជាពលរដ្ឋត្រូវការស្ដាប់អំពីបញ្ហាកាប់ឈើខុសច្បាប់អំពើពុករលួយបំរែបំរួលអាកាសធាតុពីព្រោះពួកគេមានគំនិតរាជរដ្ឋាភិបាលមិនមានដំណោះស្រាយចំពោះអ្វីគ្រប់យ៉ាងឡើយដូច្នេះយើងត្រូវការគំនិតច្នៃប្រឌិតពីខាងសង្គមស៊ីវិលពីអ្នកសិក្សាពីអ្នកសារព័ត៌មានពីប្រជាពលរដ្ឋមជ្ឈុំនិងប្រព័ន្ធផ្សព្វផ្សាយ